ងារអន្តរជាតិកម្ពុជារុស្ស៊ីទឹកទី1រាវពាន់ទឹកទី1រាវពាន់មួយពីររបស់ពងចម្រើនទឹកចក្រោអូយអីយ៉ាអឺតាមឯងទៅបកការផ្លាយការនិយាយកុំមិនខ្លាំងស្ដាយហ៊ឹមចាំណៃមួយចាំមកឲ្យពិសេសអ្នកពិសេសនេះក៏បាញ់ជេរណៃដែរ
Kayako, bom, kokyo, sexy.